ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើការ៉េមប៊ឺហើយនិងការ៉េមទុរេនឲ្យមានរសជាតិឆ្ងាញ់ដែលបញ្ចប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងមានផ្លែទុរេនផ្លែប៊ឺទឹកដោះគោស្រស់ក៏បានទឹកដោះគោឆៅក៏បានស្ករសខ្ទិះដូងហើយនិងទឹកដោះគោខាប់ហើយនិងអំបិលបន្តិចជាដំបូងត្រូវដាំខ្ទិះដូងហ្នឹងជាមួយនឹងស្ករសឲ្យពុះសិនហើយចំពោះស្ករសខ្ញុំប្រើ3ស្លាបព្រាបាយបន្ទាប់មកដាក់អំបិលបន្តិចឲ្យវាមុនល្អចំពោះផ្លែប៊ឺខ្ញុំប្រើចំនួន1ផ្លែហើយផ្លែទុរេនខ្ញុំប្រើចំនួន2គ្រាប់បន្ទាប់មកយើងចាក់ទឹកដោះគោឆៅចូលចំពោះទឹកដោះគោឆៅខ្ញុំប្រើចំនួន2កំប៉ុងហើយទឹកដោះគោខាប់ខ្ញុំប្រើចំនួនកន្លះកំប៉ុងនិយាយទៅគឺរសជាតិល្មមឆ្ងាញ់តែម្ដងបងប្អូនអាចថែមថយតាមនឹងបាននៅពេលដែលបងប្អូនក្រឡុកបើវាខាប់ពេកបងប្អូនអាចបន្ថែមជាមួយនឹងទឹកដោះគោស្រស់បន្ថែមបន្ទាប់មកខ្ញុំយកវាទៅចាក់ចូលក្នុងប្រអប់បងប្អូនអាចដាក់ចូលប្រអប់ក៏បានដាក់ចូលក្នុងថង់ក៏បានអានឹងតាមចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាបន្ទាប់ពីដាក់ក្នុងទូទឹកកកវាកកហើយឥឡូវនេះខ្ញុំមកបើកញ៉ាំទាំងអស់គ្នាគឺបងប្អូនអាចញ៉ាំវាជាមួយនឹងបាយសណ្ដែកក៏បានញ៉ាំជាមួយនឹងនំប៉័ងក៏បានឬក៏ញ៉ាំវាទទេក៏បាននិយាយទៅគឺថារសជាតិគឺថាឆ្ងាញ់ពួកអីយើងធ្វើវាផ្ទាល់ខ្លួនឯងធ្វើពីទុរេនស្រស់ផ្លែប៊ឺស្រស់អីចឹងទៅគឺថាឈ្ងុយឆ្ងាញ់បងប្អូនអាចសាកធ្វើញ៉ាំនៅផ្ទះបាននិយាយទៅគឺថាងាយអរគុណសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់